ស្រាប់បងប្អូនដែលមានចំគោចំកបីប្រពែឈាមឬក៏សត្វស៊ីស្មៅហ្នឹងខាងខ្ញុំមានលក់ក្រពូចស្មៅច្រើនប្រភេទដូចជាគេណែមុំបាសារោស៊ីស្វីតចំបូស៊ីមួងស្តៃឡូមូឡាតូធូប៉ាសប៉ាឡូមអីច្រើនប្រភេទស្មៅបងប្អូនអញ្ចឹងស្មៅនេះគឺនាំចូលពីថៃហើយគុណភាពមេថាអត្រាដោះឬក៏តំណក្រពូចហ្នឹងដែលវាដោះហ្នឹងគឺដោះខ្ពស់មែនតើ អញ្ចឹងມັນបាច់ភ័យបារម្ភរឿងថាក្របពូជដាំហើយអត់ដោះឬក៏មិនទេអញ្ចឹងក្របពូជនេះគឺគុណភាពល្អមែនតើគឺឆ្លងកាត់ពីឡាបូនៅរោងចក្រគេហើយមានឡូគូមានអីច្បាស់លាស់បងប្អូនស្រាប់បងប្អូនដែលត្រូវការពូជស្មៅបងប្អូនអាចជាទិញបានតាមលេខទូរស័ព្ទ Telegram Facebook Page ឬក៏ Channel YouTube នេះក៏បានដែរអញ្ចឹងការបញ្ជាទិញរបស់បងប្អូនចាប់ពី 3 គីឡូ ឡើងគឺមានសេវាដឹកជញ្ជូន ហើយការដឹកជញ្ជូនហ្នឹងគឺមិនថានៅទីក្រុងភ្នំពេញឬឯណាទេ 25 ខេត្តក្រុងហ្នឹងដាក់ទៅដល់ទាំងអស់ អញ្ចឹងទីតាំងលក់របស់ខ្ញុំគឺនៅទីក្រុងភ្នំពេញ បងប្អូនបញ្ជាទិញចាប់ពី 3 គីឡូ ឡើងគឺ free free ដឹកជញ្ជូនតែម្ដង 1 គីឡូ 2 គីឡូ អីអាហ្នឹងបងប្អូនគាត់តែចេញសហុយដឹកតាមតាក់ស៊ីក៏ដោយ តាមក្រុមហ៊ុនវិរៈមន្តធំ ឬក៏ JNT Capital ក៏ដោយ ខាងខ្ញុំផ្ញើទៅកាន់ 25 ខេត្តក្រុង ទីតាំងលក់នៅអូវៃក្អមទីក្រុងភ្នំពេញ បងប្អូនអាចមកមើលដល់ទីតាំងក៏បាន អរគុណច្រើន